ីចាប់ដើមនេះបកត្រង់ត្រីធំលើទីតាំងរបស់កងទ័ពអ៊ុក្រែននៅក្នុងខេត្តគូក្នុងទឹកដីរបស់ខ្លួនវិញហើយនៅពេលនេះជាមួយនឹងទីហានរបស់ខ្លួនដល់ទៅ6មុននេះនេះបើតាមការបញ្ជាក់របស់ប្រធានាធិបតីអ៊ុក្រែនវ៉ូឡូឌីមីរ ស៊ែលេនស្គីហើយត្រូវបានចុះផ្សាយដោយសារព័ត៌មាន Q Independent លើថ្ងៃទី7កញ្ញានេះអ្នកក្រុមបន្ទាប់មួយជាមួយនឹងបណ្ដាញផ្សាយព័ត៌មាននេះគឺ Tutus NBC News ប្រធានាធិបតីអ៊ុក្រែនវ៉ូឡូឌីមីរ ស៊ែលេនស្គីបានថ្លែងថារុស្ស៊ីបង្កើនការវាយបកទៅទៅខេត្តគូកទឹកដីរបស់ខ្លួននោះជាមួយនឹងកម្លាំងទ័ព60,000នាក់ហើយបន្ថែមទៀតនេះគឺរុស្ស៊ីបង្កើនការវាយលុកដល់ទ័ពថ្មីជើងនេះគឺមានរកាសរ៉ាប់សាក្រឹងតាទីរ៉ាប់ដៃក៏រ៉ាប់សាក្រឹងផងដែរលោកស៊ែលេនស្គីបានបញ្ជាក់ថារុស្ស៊ីកាប់ចាំចាប់យកខេត្តគូកពីដៃរបស់កងទ័ពអ៊ុក្រែននោះគឺភ្លាមបន្តែរុស្ស៊ីស្ថិតក្នុងស្ថានភាពដែលពិបាកប្រមូលកម្លាំងទ័ពដើម្បីបង្កើនអគ្គចំនួនដូចយូសេឡេស្គីបានបញ្ជាក់ថានៅពេលនេះកងទ័ពរុស្ស៊ី30,000នាក់បានដល់សមរភូមិជួរមុខហើយ30,000នាក់ទៀតគឺកំពុងតែដាក់ពង្រាយថែមទៀតនៅសមរភូមិជួរមុខដែលមានផែនការឡំពាត់កងទ័ពអ៊ុក្រែនបន្តែលោកបញ្ជាក់ថាបើយោងតាមអគ្គមេបញ្ជាការកងទ័ពអ៊ុក្រែនអាដាមសឡៃអេលីសាំស៊ីស្គីតរមរុស្ស៊ីចំនួន30,000នាក់នោះសាឡាបំវាយកខេត្តគូករបស់ខ្លួនវិញតាំងពីថ្ងៃទី25សីហាតែមិនអាចវាយបានសូម្បីតែទីតាំងណាមួយមិនទាន់វាយបានពីដៃរបស់កងទ័ពអ៊ុក្រែននោះទីលោកសេឡែនស្គីពន្យល់ថាទ័ព60,000នាក់នេះក៏ទ័ពមួយចំនួនដកចេញពីទីតាំងមួយចំនួននៅភាគខាងកើតប្រទេសអ៊ុក្រែនគឺនៅតំបន់ដុតបាសក្រុមអ្នកសិក្សាសង្គ្រាមមើលឃើញថារុស្ស៊ីបង្កើនចំនួនទ័ពដល់ទៅ60,000នាក់លោករុស្ស៊ីអាចចាត់ទុកថាទ័ពរបស់ខ្លួននេះអាចនឹងវាយបំបែកខ្សែការពាររបស់កងទ័ពរុស្ស៊ីបាននៅក្នុងខេត្តគុកនេះហើយរុលចូលទៅតំបន់ទីក្រុងដើម្បីដេញទ័ពរបស់អ៊ុក្រែនឈៀងពីទឹកដីរបស់ខ្លួនវិញប៉ុន្តែពីបាក់បំផាត់ចំណាយលោកសេឡែនស្គីខ្លែងថានៅពេលនេះកងទ័ពអ៊ុក្រែនប្រឈមមុខនឹងការវាយបករបស់កងទ័ពរុស្ស៊ីតែលោកនៅតែសង្ឃឹមថាចំទ័ពរបស់លោកនៅតែការវាយបានទីតាំងជោគជឹងនៅក្នុងខេត្តគុកនេះសង្ឃឹមថាទ័ពរបស់រុស្ស៊ីមិនអាចវាយបំបែកបានងាយៗនោះទេតាមសេនាអេលីសាំស៊ីស្គីមេបញ្ជាការកងទ័ពអ៊ុក្រែនបានអរិនថារយៈពេលប្រមាណខែមុខនេះកងទ័ពរបស់លោកនៅតែរុលទៅមុខបានចូលទៅខាងក្នុងទឹកដីរបស់រុស្ស៊ីនៅក្នុងខេត្តគុកនេះបើទោះជាលោកមឿនយឺតក៏ដោយលោកថាពេលខ្លះកងទ័ពអ៊ុក្រែនវាយរុលបានទំហំដី1គីឡូម៉ែត្រឬទៅ2គីឡូម៉ែត្រលោកបញ្ជាក់ថាម្ដងពីនេះកងទ័ពអ៊ុក្រែនបានវាយពង្រីកទីតាំងឈើជើងបានដល់ទៅជាង1,300គីឡូម៉ែត្រឡាចាប់តាំងពីអ៊ុក្រែនលើកទ័ពចូលទៅលុកលុយដែនដីរបស់ប្រទេសរុស្ស៊ីអ៊ុក្រែនប្រកាសថាខ្លួនគេបានចាប់ឃ្លីសកងទ័ពរុស្ស៊ីបាន600នាក់ប៉ុន្តែចំក្រោយមកទៀតអានថាកងទ័ពរុស្ស៊ី3,000នាក់ក្រុមកាលាំពររបស់កងទ័ពអ៊ុក្រែនពួកគេបានវាយដកខ្លួនចេញពីតំបន់មួយនៅក្នុងខេត្តគូកនេះលោកប្រធានាធិបតីអ៊ុក្រែនវ៉ូឡូឌីមីរ ស៊ែលេនស្គីនៅតែបញ្ជាក់ថានៅពេលនេះបានយាយពីការទប់ទល់បានឬទប់ទល់មិនបានវាអាស្រ័យទៅលើថាតើកងទ័ពអ៊ុក្រែនមានសពិវុធរយៈចម្ងាយឆ្ងាយឆ្លើយតបចំពោះរុស្ស៊ីដែរទីលោកនៅតែទទួលសំអោយពួកប្រជាប្រទេសជាពិសេសគឺសហរដ្ឋអាមេរិកអនុញ្ញាតឲ្យទ័ពអ៊ុក្រែនបាញ់វិស័យរយៈចម្ងាយឆ្ងាយចូលក្នុងទឹកដីរបស់រុស្ស៊ីប្រយោជន៍ដើម្បីទប់ស្កាត់ការរើសរបស់កងទ័ពរុស្ស៊ីដែលក្នុងនោះក៏មានខេត្តគូក្នុង
ទឹកដីរបស់រុស្ស៊ីផងដែរដើមឡើយលោកសេឡែនស្គីអានថាការវាយចូលខាងក្នុងទឹកដីរបស់រុស្ស៊ីគឺដើម្បីចាប់យកជាតំបន់ត្រូណប់នៃកងទ័ពរបស់អ៊ុក្រែនតែប៉ុណ្ណោះតែនៅពេលនេះលោកសេឡែនស្គីអានថាកងទ័ពរបស់លោកចាប់យកតំបន់នៃខេត្តគូកនេះដើម្បីពង្រឹងការឈរជើងរហូតដល់មានការចរចាទៅរកការបិទបញ្ចប់សង្គ្រាមទើបលោកសម្រេចដកទ័ពចេញពីតំបន់នេះវិញលោកប្រធានាធិបតីអ៊ុក្រែនវ៉ូឡូឌីមីរ ហ្សេឡែនស្គីក៏បានថ្លែងថានៅប្រមាណថ្ងៃខាងមុខនេះលោកនឹងធ្វើដំណើរទៅកាន់ទីក្រុងវ៉ាស៊ីនតោនដើម្បីដាក់បង្ហាញអំពីផែនការដែលទ័ពរបស់អ៊ុក្រែនវាយចូលខាងក្នុងទឹកដីរបស់រុស្ស៊ីហើយបង្ហាញពីភាពជោគជ័យរបស់ទ័ពអ៊ុក្រែនដែលស្ថិតនៅលើទឹកដីរបស់ប្រទេសមហាអំណាចមួយដែលឈ្លានពានអ៊ុក្រែននេះចំណែកប្រធានាធិបតីរុស្ស៊ីវ្លាឌីមៀរពូទីនបានថ្លែងថាការវាយរុញច្រានទ័ពរបស់អ៊ុក្រែនចេញពីខេត្តគូកវាមិនមែនជាចំណុចយុទ្ធសាស្ត្របាទលោកនោះទេអ្វីដែលសំខាន់លោកគឺលោកត្រូវរៀបពង្រីកទីតាំងឈរជើងនៅខាងក្នុងទឹកដីរបស់រុស្ស៊ីទោះនៅតំបន់ណាក៏ដោយដូចប្រធានាធិបតីអ៊ុក្រែនវ៉ូឡូឌីមៀរ ហ្សេឡែនស្គីបានថាស្ថានភាពសង្គ្រាមនៅតំបន់ប៉ូក្រូសនៅតែស្ថិតក្នុងការប្រយុទ្ធគ្នាយ៉ាងខ្លាំងនៅឡើយនោះទេតែលោកប្រកាសថាកងទ័ពរបស់លោកគឺកងទ័ពអ៊ុក្រែននៅតែទប់ទល់ក្នុងស្ថានភាពលំបាកនេះរហូតដល់តែលោកបញ្ជាឲ្យដកទ័ពចេញពីតំបន់នៃប៉ូក្រូសនេះប្រសិនបើចាំបាច់បំផុតក្រុមអ្នកជំនាញប្រមានថាអ៊ុក្រែនពិបាកណាស់ក្នុងការទប់ទល់ទីតាំងឈរជើងរបស់ខ្លួននៅក្នុងខេត្តគូកបើអាវុធរយៈចំណាយឆ្ងាយរបស់ពួកប្រជាប្រទេសនៅតែរឹតបន្តឹងលោកអាដាមសេណៃបែលហ៊ូតអាដាមសេណៃជន់វត្តរបស់សហរដ្ឋអាមេរិកធ្លាប់ជាមេទ័ពរបស់អាមេរិកប្រចាំនៅទ្វីបអឺរ៉ុបនោះលោកបានបញ្ជាក់ថាមីស៊ីលអាតាប់ជាមួយរបស់សហរដ្ឋអាមេរិកគួរតែបញ្ឈប់ការរឹតបន្តឹងលើអ៊ុក្រែនគួរតែបើកសិទ្ធិឲ្យអ៊ុក្រែនប្រើប្រាស់អាវុធប្រភេទនេះប្រយោជន៍ដើម្បីឲ្យអ៊ុក្រែនទប់ទល់ការវាយលុករបស់រុស្ស៊ីនៅគ្រប់សមរភូមិទាំងអស់ទីក្រុងវ៉ាស៊ីនតោនសេចក្តីមានដែលរឹតបន្តឹងមិនឲ្យអ៊ុក្រែនវាយប្រហារដោយអាវុធរយៈចំណាយឆ្ងាយចូលខាងក្នុងទឹកដីរបស់រុស្ស៊ីត្រូវមើលឃើញថាទីក្រុងវ៉ាស៊ីនតោនមិនចាំបង្កើនចំនួនផ្ទាល់ជាមួយនឹងទីក្រុងមូស្គូនោះទេប៉ុន្តែលោកអាដាមសេណៃបែលហ៊ូតទទូចថាការដែលសេចក្តីមានមកទីពំដឹងគុណរឹតបន្តឹងនេះមិនប្រកបថាកំពុងតែធ្វើឲ្យរុស្ស៊ីថយកំហឹងប្រឆាំងនឹងអ៊ុក្រែននេះពីរុស្ស៊ីជាស្ដែងចំក្រោយនេះរុស្ស៊ីបាញ់គ្រាប់មីស៊ីលយ៉ាងសន្ធឹករាប់រយគ្រាប់ទៅលើទីតាំងរបស់ប្រទេសអ៊ុក្រែនហើយសូម្បីតែទីតាំងរបស់ប្រជាជនក៏រងការវាយប្រហារដោយគ្រាប់មីស៊ីលរបស់រុស្ស៊ីផងដែរនេះតាមអដាមសេណៃរូបនេះការដែលអ៊ុក្រែនមានសិទ្ធិក្នុងការប្រើប្រាស់អាវុធរយៈចំណាយឆ្ងាយវាមិនត្រឹមតែការពារទីតាំងកលតរបស់ខ្លួននោះទេគឺអ៊ុក្រែនការពាររហូតដល់អាយុជីវិតរបស់ប្រជាជនខ្លួនឯងបានទីផងលោកថាមន្ទីរពំដឹងគុណកំពុងតែគិតខុសហើយនៅពេលនេះព្រោះថាការធ្វើសង្គ្រាមបើមិនមានអាវុធប្រយុទ្ធជាមួយនឹងសត្រូវគឺពិបាកទប់ទល់នឹងសត្រូវខ្លាំងណាស់និមានតែគ្រោះថ្នាក់នៅចំពោះមុខការវាយលុករបស់សត្រូវតែប៉ុណ្ណោះសង្គ្រាមអ៊ុក្រែននិងរុស្ស៊ីនៅពេលនេះវាចូលដល់ដំណាក់ការប្រែប្រួលកាន់តែធ្ងន់ឡើងធ្ងន់ឡើងអ៊ុក្រែនទទូចឲ្យពិភពលោកបង្ខំរុស្ស៊ីទៅកាន់ចាប់ចរចាប៉ុន្តែអ៊ុក្រែនគ្រឿងគេផ្ទាល់តកំពុងតែនិយាយសន្ធប់លើទីតាំងរបស់កងទ័ពរុស្ស៊ីនៅគ្រប់សមរភូមិទាំងអស់បដោតពីនេះអ៊ុក្រែនធ្វើតយៈកាលនៃការបាត់បង់កងទ័ពរបស់រុស្ស៊ីនៅលើសមរភូមិអ៊ុក្រែនប្រកាសថា
តរបស់ស៊ីបាត់បានហក់ឡើង620,000អ្នកឈាមទៅហើយតែយ៉ាងណាតួលេខដែលអ៊ុយក្រែនអះអាងនេះវាជាការបញ្ជាក់ដោយឯកតោភិក្ខីតែប៉ុណ្ណោះភិក្ខីរបស់រុស្ស៊ីមិនបានអះអាងដូចនេះទេរុស្ស៊ីត្រូវបានគេមើលឃើញថាជាប្រទេសដែលមានកម្លាំងទ័ពសកម្មមុនសង្គ្រាមទូឡានដល់ទៅ1,000,000អ្នកណោះទ័ពបំរំក៏មាន1,000,000អ្នកផងដែរតតែគេថាសមរភូមិនៅក្នុងខេត្តគោកទឹកដីរបស់រុស្ស៊ីនេះភិក្ខីរុស្ស៊ីដាក់ពង្រាយទ័ពបំរំដែលងាយរត់ចោលសមរភូមិបំផុតអ្នកជំនាញមើលឃើញថាបើទ័ព60,000,000អ្នករបស់រុស្ស៊ីវាយដើម្បីកាន់កាប់ទឹកដីរបស់ខ្លួនវិញនៅក្នុងទឹកដីរបស់ខ្លួននេះហើយភិក្ខីរុស្ស៊ីតែគិតទ័ពបំរំគិតនោះគឺទំនោរវាយយកទីតាំងចូលជឿរបស់ខ្លួនពីកងទ័ពអ៊ុយក្រែនមិនបានដូចទី